ខ្លាញ់ហ្នឹងគេញ៉ាំដែរខ្លាញ់ហ្នឹងគេញ៉ាំដែរខ្លាញ់ហ្នឹងខ្លាញ់ជាហ្នឹងណែនាំតិចមើលអីឆ្លាស់ដើមឈើហ្នឹងស្គាល់អីខ្លះតាំងយូរនៅតាំងពីពេលណាតាំងពីកូវីដចាស់ពីមុននៅណាចុះមកទឹកហើយមិនចាំមកមួយទៅ